KFC คือจิ๊กมูสลายยี่ห้าหรือบ่โภชนียทานได้บรรดาจูนอัตติจุนในประเภทอาหารสำรันเพื่อล้างปีศาจม้วนได้แต่ตัวบ้านประจีประยุพิบอย่างคลั่งในตู้เตียงปีพบโลกอย่างนี้ KFC มีสลายยี่ห้าชีพิซาอังเลท้า Kentucky Fried Chicken ได้มีประพบเจนปีบรรทบเตะใบในสถานีสังมวยกันไหลมนคลายจี้ยี่ห้าโภชนียทานฟาสต์ฟู้ดไอเกตเต้คางสัจม้วนดอลลาร์ใบดันตื้อจิตติบุญพอดตา KFC มีการจับดาวล้างได้ระเบียบนะโลกSanders កាលនៅឆ្នាំ1890ហើយនៅក្នុងវ័យ12ឆ្នាំលោកបានសម្រេចចិត្តចាកចេញពីផ្ទះដើម្បីទៅរកការងារធ្វើនៅឯកសិដ្ឋានចាប់តាំងពីជីវិតកុមារភាពរបស់លោកជួបបញ្ហាជាច្រើនលុះដល់វ័យ15ឆ្នាំលោកបានចាកចេញពីកសិដ្ឋានហើយប្រកបការងារចម្រុះជាបន្តបន្ទាប់និងទទួលបានជោគជ័យខ្លះៗផងដែរក្នុងឆ្នាំ1929លោកបានបើកស្ថានីយ៍ប្រេងឥន្ធនៈផ្ទាល់ខ្លួនមួយកន្លែងស្ថិតនៅទីក្រុងកូបិននៃរដ្ឋ Kentucky នៅផ្ទះបាយនៃស្ថានីយ៍នេះគឺជាកន្លែងដែលលោកចំអិនម្ហូបអាហារសម្រាប់ក្រុមគ្រួសារនិងជាអ្នកចការលោកក៏បានធ្វើម្ហូបបម្រើអតិថិជនផងដែរលោកចូលចិត្តប្រើរូបមន្តចំអិនអាហារដែលម្ដាយលោកបង្រៀនក្នុងនោះរួមមានទាំងសាច់មាន់បំពងផងដែរលោក Sanders បានទទួលរហស្សនាមថាជាចុងភៅឆ្នាំម្នាក់បន្ទាប់ពីគ្រប់គ្នាដែលបានភ្លក់មុខម្ហូបរបស់លោកហើយស្ញាចសារមិនដាច់ពីមាត់រហូតក្រោយមកលោកមានឱកាសបើកភោជនីយដ្ឋាន142កៅអីព្រមទាំងផ្ទះសំណាក់នៅក្បែរស្ថានីយ៍ប្រេងឥន្ធនៈរបស់លោកក្រោមឈ្មោះថា The Holland Sanders Coat and Cafe ក្នុងឆ្នាំ1936លោក Sanders ទទួលបាននាមកិត្តិយសថា Kentucky Colonel ពីសំណាក់អភិបាលរដ្ឋនេះផ្ទាល់ដោយសារតែស្នាដៃធ្វើម្ហូបរបស់លោកយ៉ាងណាមិញនៅសម័យសង្គ្រាមលោកលើកទី2អាជីវកម្មរបស់លោកក៏បានជួបបញ្ហាលំបាកដោយសារកត្តាមួយចំនួនពេលនោះស្ថានីយ៍ប្រេងឥន្ធនៈរបស់លោកត្រូវបានបិទទ្វារហើយនៅក្រោយសង្គ្រាមលោកបានបង្ខំចិត្តបិទភោជនីយដ្ឋានព្រមទាំងផ្ទះសំណាក់ផងដែរដូច្នេះហើយលោក Sanders ក៏បានរិះរកផែនការថ្មីនៅដើមសតវត្សឆ្នាំ1950លោក Sanders បានសម្រេចចិត្តចាប់ផ្ដើមលក់សិទ្ធិប្រើរូបមន្តសាច់មាន់បំពងរបស់លោកអតិថិជនដំបូងរបស់លោក Sanders គឺលោក Peter Homan ដែលជាម្ចាស់ភោជនីយដ្ឋាន Burger មួយកន្លែងនៅទីក្រុង Salt Lake នៃរដ្ឋ Utah កំឡុងពេល4ឆ្នាំបន្ទាប់មកលោក Sanders បានបញ្ចុះបញ្ចូលម្ចាស់ភោជនីយដ្ឋានមួយចំនួនទៀតឲ្យបញ្ចូលមុខម្ហូប Kentucky Fried Chicken របស់លោកទៅក្នុងបញ្ជីមុខម្ហូបរបស់ពួកគេយីហោ KFC ត្រូវបានបង្កើតឡើងជាផ្លូវការដោយលោក Holland Sanders ក្នុងឆ្នាំ1955នៅទីក្រុង Cobin នៃរដ្ឋ Kentucky នៅឆ្នាំ1955លោក Sanders បានចូលនិវត្តន៍និងរស់នៅដោយពឹងផ្អែកលើចំណូលដែលបានមកពីរបបសន្តិសុខសង្គមនិងប្រាក់សន្សំលោកបានប្រើប្រាស់លុយទាំងនោះដើម្បីបង្កើតយីហោ Kentucky Fried Chicken ជាផ្លូវការហើយយករូបមន្តមាន់បំពងរបស់លោកក៏ដំណើរជុំវិញសហរដ្ឋអាមេរិកដើម្បីស្វែងរកអតិថិជនបន្ថែមទៀតមកដល់ឆ្នាំ1963រូបមន្តរបស់លោក Sanders ត្រូវបានលក់សិទ្ធិធ្វើអាជីវកម្មឲ្យភោជនីយដ្ឋានច្រើនជាង600ទីតាំងនៅក្នុងសហរដ្ឋអាមេរិកនិងកាណាដាលោក Sanders រួមជាមួយនឹងបុគ្គលិក17នាក់បានធ្វើដំណើររាប់សែនគីឡូម៉ែត្រដើម្បីធ្វើការផ្សព្វផ្សាយស្លាកយីហោ Kentucky Fried Chicken របស់លោកអាជីវកម្មរបស់លោកកាន់តែរីកធំឡើងធំឡើងរហូតធ្វើឲ្យលោក Sanders គិតថាពិបាកក្នុងការគ្រប់គ្រងជាចុងក្រោយលោក Sanders បានលក់អាជីវកម្មមួយចំណែកធំរបស់លោកឲ្យទៅវិនិយោគិនមួយក្រុមនៅឆ្នាំ1964ហើយផ្លាស់ប្ដូរទៅរស់នៅក្នុងប្រទេសកាណាដាវិញរហូតលោកទទួលមរណភាពនៅក្នុងឆ្នាំ1980ចាប់តាំងពីពេលនោះមក Kentucky Fried Chicken ដែលត្រូវបានប្ដូរឈ្មោះទៅជា KFC កាលពីឆ្នាំ1991បានទទួលប្រជាប្រិយភាពយ៉ាងខ្លាំងនិងសុសសាយនៅទូទាំងពិភពលោកនិងក្លាយជាយីហោរបបអាហាររហ័សទាន់ចិត្ត Fast Foodឯកទេសខាងសាច់មាន់បំពងដែលធំជាងគេបង្អស់បច្ចុប្បន្ន KFC ស្ថិតក្រោមកម្មសិទ្ធិរបស់ក្រុមហ៊ុន Fast Food Yum Brands ដែលមានមូលដ្ឋាននៅរដ្ឋ Kentucky នៃសហរដ្ឋអាមេរិក